ជំរាបសួរបាទពុកម៉ែបងប្អូនកូនក្មួយទាំងអស់បាទទាំងក្នុងប្រទេសនិងក្រៅប្រទេសបាទជាទីនឹករលឹកបាទនៅវេលាល្ងាចថ្ងៃសៅរ៍ដ៏ត្រជាក់មនោរម្យនេះបាទដើម្បីជាការចូលរួមចំណែកផ្ដល់ការកំសាន្តសប្បាយបាទជូនពុកម៉ែបងប្អូនកូនក្មួយបានទស្សនាកំសាន្តបាទតាក់ទងជាមួយនឹងរឿងអប្សរាមហាអង្គរបាទដែលជាភាពយន្តភាគខ្នាតធំបុរាណរបស់ខ្មែរយើងនោះបាទខ្ញុំសូមលើកយកនៅឈុតឆាកខ្លះៗនៅក្នុងរឿងអប្សរាមហាអង្គរយកមកធ្វើការអត្ថាធិប្បាយចែកជូនពុកម៉ែបងប្អូនស្ដាប់កំសាន្តជាបន្តទៀតបាទពុកម៉ែបងប្អូនកូនក្មួយបាទជឿទេថាអ្នកម្នាងប្រភាដែលយើងស្គាល់ថាជានាងខ្មុកនោះបាទគឺមានមហិច្ឆតាចង់យកព្រះនាងអំពើមាសធ្វើជាបុត្រីផ្ទាល់របស់អ្នកម្នាងបាទសួរថាហេតុអ្វីបានជាអ្នកម្នាងប្រភាបានមានថ្លើមធំបែបនេះពីព្រោះអ្នកម្នាងប្រភាបានមានមហិច្ឆតាដ៏ធំបាទគឺចង់ក្លាយទៅជាអ្នកម្នាងម្នាក់ដែលមានឥទ្ធិពលមានការទទួលស្គាល់អំពីព្រះរាជានិងព្រះរាជឯកមហេសីក៏ដូចជាចង់ក្លាយទៅជាមេដានៃតួឯកអប្សរាប្រចាំព្រះនគរថែមទៀតផងបាទហើយការដែលអ្នកម្នាងប្រភាមានមហិច្ឆតាធំបែបនេះក៏ដោយសារតែអ្នកម្នាងមានម៉ែដោះញញឹមជាទីប្រឹក្សានឹងបានផ្ដល់នូវការគាំទ្រយ៉ាងពេញទំហឹងចំពោះក្មួយស្រីរបស់គាត់ផ្ទាល់តែម្ដងបាទម៉ែដោះញញឹមនិងអ្នកម្នាងប្រភាបាទគឺជាមនុស្សដ៏សំខាន់បំផុតដែលបានដឹងពីអាចកំបាំងរបស់ប្រជាយាកែមនីនៅក្នុងការដែលទ្រង់បានយកព្រះបុត្រីអំពើមាសនិងព្រះបុត្រីអំពើពេជ្របាទដែលត្រូវជាបុត្រីភ្លោះបង្ការរបស់ព្រះជាយាទី3កំពុំច័ន្ទយកមកធ្វើជាបុត្រផ្ទាល់ខ្លួនរបស់ទ្រង់បាទទាំងម៉ែដោះញញឹមបាទទាំងអ្នកម្នាងប្រភាបានយករឿងនេះធ្វើជាចំណុចខ្សោយរបស់ព្រះជាយាកែមនីបាទអ្នកម្នាងប្រភាបានស្នើសុំទៅកាន់ព្រះជាយាកែមនីឲ្យប្រទាននូវបុត្រីអំពើមាសមកធ្វើជាបុត្រីរបស់អ្នកម្នាងផ្ទាល់បាទដើម្បីអ្នកម្នាងប្រភាបានជួយចុងផ្ដើមបាទព្រះនាងអំពើមាសឲ្យក្លាយទៅជាតួឯកអប្សរាប្រចាំព្រះនគរផ្ទាល់តែម្ដងបាទហើយដល់ពេលនោះអ្នកម្នាងប្រភានឹងមាននាមថាជាព្រះមេដានៃតួឯកអប្សរាប្រចាំព្រះនគរនេះផងដែរបាទអ្នកម្នាងប្រភាបានដាក់សម្ពាធទៅកាន់ព្រះជាយាកែមនីថាប្រសិនបើទ្រង់មិនព្រមប្រគល់ព្រះបុត្រីអំពើមាសមកឲ្យអ្នកម្នាងនោះទេអ្នកម្នាងនឹងទូលរឿងនេះប្រាប់ទៅអ្នកអង្គម្ចាស់នុនពីការពិតដែលថាព្រះបុត្រីអំពើមាសនិងបុត្រីអំពើពេជ្របាទគឺជាបុត្រីបង្ការរបស់ព្រះជាយាទី3កំពុំច័ន្ទបាទត្រង់ចំណុចនេះពុកម៉ែបងប្អូនកូនក្មួយបានសាកល្បងធ្វើការវិភាគទៅមើលថាតើបាទព្រះជាយាទី1កែមនីព្រមធ្វើតាមសំណើរបស់អ្នកម្នាងប្រភាដែរឬក៏អត់បាទហើយព្រះជាយាទី1កែមនីបាទនឹងវាយបកទៅលើភាពកក្លឿនរបស់អ្នកម្នាងប្រភាតាមវិធីណានោះបាទហើយរវាងព្រះជាយាទី1កែមនីបាទហើយនឹងអ្នកម្នាងប្រភាហើយនាងខ្មុកនោះបាទសួរថាតើអ្នកណាខ្លាំងជាងបាទហើយនៅទីបំផុតតើអ្នកណាទទួលបានជ័យជំនះតើមហិច្ឆតារបស់នាងខ្មុករួមទាំងម្ដាយមីងរបស់នាងអាចសម្រេចបានដល់គោលដៅដែរឬក៏អត់នោះបាទពិតប្រាកដណាស់ថាសង្គ្រាមមុខជាកើតឡើងបាននៅក្នុងដំណាក់អ្នកអង្គម្ចាស់នុនដោយជាមិនរួចនោះឡើយបាទជាមួយអ្នកណាបានបាទក៏ប៉ុន្តែជាមួយព្រះនាងអំពើមាសវិញបាទគឺជារឿងមួយដែលមិនអាចទៅរួចបានដោយងាយៗនោះឡើយបាទព្រោះព្រះនាងអំពើមាសគឺជាតួអង្គម្នាក់ដែលពុំព្រមចាញ់នរណាដោយងាយៗនោះឡើយបាទអរគុណពុកម៉ែបងប្អូនបាទសម្រាប់ការតាមដានទស្សនានៅវីដេអូបាទរូបភាពអមនៃការអត្ថាធិប្បាយមួយនេះបាទសូមជូនពរពុកម៉ែបងប្អូនកូនក្មួយទាំងអស់បាទទាំងក្នុងប្រទេសនិងក្រៅប្រទេសបាទជួបប្រទះតែពុទ្ធពរទាំង4ប្រការកុំបីឃ្លៀងឃ្លាតឡើយបាទសម្រាប់ពេលនេះបាទខ្ញុំសូមអរគុណសូមជម្រាបលាបាទជួបគ្នានៅវីដេអូក្រោយទៀតបាទ